우리 웨스터민스터 신앙고백서 우리 배우도록 하겠습니다. Chương cho Merin bao giờ dùng nội dung lại cô thị Christine Clay. 우리가 소요리 문답 배우고 있는데요. Chương dân phong trà riêng vì nội dung lại bao giờ án. 이번 주에는 하나님의 작정, 세 번째 시간, 섭리에 대해서 배우도록 하겠습니다. Thứ ngày ní dương nâng riêng Merin sẽ tôn ca cầm nọc tốt của một ra chi mà cha Merin nâng cái dương riêng được bị bay hỏi hay xin bật bao dương ngày nâng cứ thị ba là cây trong buộc lại nâng tỏ hình thay tích. 먼저 지난주에 배운 내용 다시 복습 먼저 할게요. Trong môn vốn dương màu đồng lật mê hiện cha là dương hiện là tận môn tích sẵn. 자, 하나님께서는 사람을 어떻게 지으셨나요? Trong sầm núa cái suốt ha tao ra chi mà cha man bằng cạn mà nồi dương đau được biệp nè. 하나님께서는 사람을 남자와 여자로 지으시고 그리고 지식과 공의와 거룩함에 있어서 자신의 형상을 따라 지으셨습니다. 그리고 모든 피조물을 주관할 통치권을 사람에게 주셨습니다. Cứ tha pra chim chăm ăn bằng cạo mà nô chỉ pro nâng chỉ những sấy ở miền phiệp đôi chỉ pre ong trong pre nhá sụp cái tập phiệp nâng phiệp body sốt hơi pre tiên ao kế miền sắt cột prong đôi sọc xa rồi bớ đại pre ong bàn bằng cạo. 다시 한번 말씀드리면 사람은 하나님의 거룩, 공의, 지식, 사랑 등 하나님의 형상을 본받아서 창조되었고요. Bởi dương vậy mà dạng thì mấy nơi ha mà nụ dương nâng cứ tao ban bằng cạo ở miền lệ cả nạc đôi chỉ pre ong trong đại cả nạc body sốt trong phiệp sụp cất pre nhá nâng cái đây xả lạnh nâng ở vậy sen tiệt. 하나님은 하나님의 형상을 닮은 사람을 모든 피조물 위에 두셔서 다른 피조물들을 다스리는 그런 존재로 삼으셨습니다. Trong bọn ông ban bằng cạo mà nụ ở đôi chỉ rục ông trong hói bọn ông chặt tu kê ở khu riêng rồi bỏ sen này bọn ông bằng cạo cứ oi mà nụ dương nước cột cồn rồi tra lên rồi bỏ cột giang này bọn ông ban bằng cạo. 그리고 하나님은 사람을 남자와 여자로 창조하셨는데 성경에는 남자와 여자가 부모를 떠나 또 가정을 이루어서 생육하고 번성하라라고 말씀하셨습니다. Hay bọn ông bằng cạo mà nụ chỉ sấy chỉ pro hay ở nông bồn pi ban bị chặt rạp ha nụ sấy nụ pro ở qua đi ca ở qua đi hay qua tao chặt trên bị cua sáng qua đi ca chỉ mùi khía bằng cạo chỉ cụ to máu bằng cạo con trao ở ban trao nương cột cồn. 하나님은 작정하시고 그 작정을 실행하시는데 그 실행은 창조와 섭리로 하십니다. Trong không ta bọn muốn được bọn thua ca cầm nọt tục cột cái ca bọn thua bọn cầm nọt tục hay bọn ăn được vật ca cầm nọt tục và bọn hay ca được vật nếu như ai trai trên chỉ phí cứ ca bằng cáo nâng cái hao môi tiết cứ áp ba được cây. 우리가 그동안 2주 동안 창조에 대해서 배웠는데 오늘은 섭리에 대해서 배우도록 하겠습니다. Hay trong pua ca bằng cáo nâng cái dương mai riêng pi sắp đa môn hơi hay nô sắp đa ní dương ngừng riêng ông phí áp ba được cách rồi bọc ra cho mặt cha. 소율의 문답 11번째는 하나님의 섭리하시는 일이란 무엇인가요? 입니다. Trong sầm nổ bao nhiêu nó ngay nâng cứ sầm nổ đi đọc muối tha ta áp ba được cách rồi bọc ra cho mặt cha cứ chiều vậy. 자, 하나님의 섭리하신 일이란 그분의 최고의 거룩과 지혜와 능력으로 모든 창조물과 그 모든 행동을 보존하시며 다스리신다는 것입니다. Trong việc tha áp ba được cây cả lại nâng cứ tha áp ba được cây bọc ra chi mà chắc cứ chỉ cây cá đại bệ ông thay đã xa nâng cột cồn lơ cột snap để hoa cả lại nâng cứ cột ở vậy đẹp ông bằng cao nâng snap để hoa đại trong ban bằng cao nâng cá proper bao bìa đôi xịt đây body sốt và nhà nhiên nâng rệt thiên nụ thiệp đọc cua bằng phật rồi bọc để ông. 이 답변에는 섭리의 뜻이 있고 또 섭리의 대상 그리고 섭리의 방식 이 세 가지로 나누어서 우리 살펴보도록 하겠습니다. Dương đừng bỏ sai vì chùm lại nó không chỉ bay này cứ tìm muối côn bầm nón này áp ba được cái bọc bỏng thì pi cứ cam vật thổ ta bỏng cho cả ba cái lừa vậy hay nằm tịt bấy cứ đột biệp một số máy để bỏng thưa áp ba được cái. 첫 번째 섭리의 뜻은 잘 보존하고 잘 다스린다는 것입니다. Nhưng cô bầm nón này ca thưa cái ca áp ba được cái bọc bỏng nó cứ đảm bay thay đã sáng đừng cột cồn. 하나님은 우주 만물을 창조하신 분이시기 때문에 그 창조하신 만물을 그냥 내버려 두지 않으시고 잘 보존하십니다. Khi mà cha mang bậc cao cột
អ្វីៗទាំងអស់ប្រកាសសិក្សារពើទាំងអស់ហើយព្រះអង្គប្រកាសថាអត់ទុកពួកវាចោលហើយគឺព្រះអង្គប្រកាសហើយថែរក្សានិងការពារវា 예를 들어서 여러분이 열심히 돈을 벌어서 캄보디아에 새 집을 지었다고 해봅시다. យើងថាឧទាហរណ៍ថាយើងបានខំរលុយហើយទៅពេលហើយយើងទៅធ្វើផ្ទះទុកយើងធ្វើផ្ទះនៅស្រុកខ្មែរ 그러면 여러분의 집이니까 여러분이 아무렇게나 함부로 사용하고 부서지면 그냥 내버려 두고 나중에 다시 새 집을 짓나요? ចឹងតែអូវាខាច់ជាផ្ទះយើងឯងតែទាំងអស់គេគិតថាវាខាច់ជាផ្ទះយើងឯងអញ្ចឹងយើងទុកវាចោលយើងអត់ថែវាយើងរស់នៅយើងប្រើប្រាស់វាតាមតែបំណងតាមតែទង្វើទំនឹងចិត្តរបស់យើងតើវាអាចទៅរួចអត់ 아니면 여러분 아끼는 집이니까 아껴 쓰고 또 더러우면 청소하고 고장나면 고쳐서 사용할 건가요? ឬមួយក៏ទាំងអស់គ្នាប្រើប្រាស់វាដោយចាត់ទុកវាជារបស់មានតម្លៃយើងស្រឡាញ់វាពេលវាមិនស្អាតយើងបោះសម្អាតវាយើងជួសជុលវាឬយ៉ាងណា 당연히 여러분이 살아가는 집이니까 잘 보존하면서 오래오래 살려고 노력할 겁니다. សម្រាប់ទាំងអស់គ្នាទាំងអស់ដោយសារតែវាជាផ្ទះរបស់ទាំងអស់គ្នាស្រឡាញ់វាទាំងអស់គ្នាប្រកាសជាថែរក្សាវាហើយព្យាយាមធ្វើយ៉ាងណាឲ្យវាអាចប្រើផ្ទះនឹងបានយូរ 이와 같이 하나님께서도 우주 만물 모든 것들을 창조하셨기 때문에 하나님의 그 모든 것들을 잘 섭리를 통해서 잘 보존하신다는 것입니다. គឺដូចគ្នាអញ្ចឹងតែព្រះជាម្ចាស់បានបង្កើតផ្ទៃមេឃនិងផែនដីលោកីទាំងមូលនឹងហើយព្រះអង្គបង្កើតហើយព្រះអង្គបានថែរក្សាវាព្រះអង្គធ្វើអភិបាលកិច្ចលើវាដោយធ្វើយ៉ាងណាឲ្យវានៅបានយូរ 그러니까 우리도 하나님을 본받아서 나무나 물, 공기, 땅, 이 모든 자연들을 잘 보존하면서 우리가 살아가야 되는 거죠. អញ្ចឹងហើយសម្រាប់ពួកយើងក៏យើងត្រូវតែថែរក្សាអ្វីដែលមាននឹងដូចជាដើមឈើទឹកខ្យល់អាកាសដីអីហ្នឹងគឺយើងត្រូវតែថែរក្សាវាឲ្យបានស័ក្តិសមឲ្យតាមព្រះអង្គ 하나님이 창조하신 이 자연들을 뭐 파괴하거나 오염시키거나 그러면 안 됩니다. អញ្ចឹងហើយយើងមិនអាចបំផ្លាញឬបំពុលរបស់គ្រប់យ៉ាងដែលព្រះអង្គបានបង្កើតនឹងទេ 하나님의 섭리하시는 일에는 만물을 잘 보존하실 뿐만 아니라 또한 잘 다스리는 것도 포함이 됩니다. អញ្ចឹងនៅក្នុងកិច្ចការអភិបាលកិច្ចរបស់ព្រះអង្គមិនមែនមានតែការថែរក្សាប៉ុណ្ណោះទេនៅមានមួយផ្នែកទៀតគឺតែព្រះអង្គថែមទាំងគ្រប់គ្រងលើរបស់ទាំងអស់នឹងទៀត 네, 시편 103편 19절 말씀. យើងមើលទំនុកដង្កើងចំពុកទី103ខទី19ភ័ក្រជួយអានមួយ ព្រះយេហូវ៉ាបានតាំងបល្ល័ង្ករបស់ព្រះអង្គនៅស្ថានសួគ៌ហើយរាជព្រះអង្គក៏គ្រប់គ្រងលើអ្វីៗទាំងអស់ទំនុកដង្កើង103ដល់ 네. 하나님은 이 우주 만물과 사람을 다스리시는 분이신데요. គឺព្រះជាម្ចាស់គឺជាអ្នកដែលគ្រប់គ្រងលើចក្រវាឡទាំងមូលលើសពសារពើទាំងអស់ 그러나 이 사람들은 하나님을 거부하고 하나님의 다스림을 받기를 싫어하고 독립적인 존재로 살아가기를 원합니다. ក៏ប៉ុន្តែសម្រាប់មនុស្សយើងហ្នឹងយើងអត់ចូលចិត្តការគ្រប់គ្រងរបស់ព្រះអង្គទេយើងចូលចិត្តរត់គេចពីការគ្រប់គ្រងរបស់ព្រះអង្គហើយរស់ទៅតាមចិត្តតាមសេរីភាពរបស់ខ្លួនឯង 사람은 그 누군가로부터 다스림을 받거나 지배받는 것을 싫어하죠. គឺសម្រាប់មនុស្សយើងគឺយើងអត់ចូលចិត្តឲ្យណាគេមកគ្រប់គ្រងយើងមកត្រួតត្រាយើងទេ 그러나 완전하신 하나님, 또 전능하신 하나님, 또 불변하신 하나님, 또 사랑이 많으신 하나님께서 하나님의 섭리에 따라서 이 우주 만물과 지구를, 사람을 다스리는 것은 정말 감사한 일이고 다행한 일이죠. ក៏ប៉ុន្តែសម្រាប់ការដែលយើងមានព្រះជាម្ចាស់ដែលព្រះអង្គគឺជាព្រះដែលល្អខ្ចោះព្រះអង្គគឺជាព្រះដែលមានគ្រប់ឫទ្ធានុភាពព្រះអង្គមិនចេះប្រែប្រួលនោះឡើយហើយព្រះអង្គគឺជាព្រះដែលនៃក្តីស្រឡាញ់គឺមានក្តីស្រឡាញ់ច្រើននៅក្នុងព្រះអង្គអញ្ចឹងការតែយើងមានព្រះអង្គបែបហ្នឹងគ្រប់គ្រងលើចក្រវាឡទាំងមូលគ្រប់គ្រងលើអ្វីៗគ្រប់យ៉ាងទាំងមូលតាមអភិបាលកិច្ចរបស់ព្រះអង្គតាមពិតវាគឺជារឿងល្អហើយរឿងសំណាងមែនតើ 왜냐하면 아무리 뛰어난 사람이라 하더라도 사람은 불완전합니다. 또 한계가 있습니다. 또 변덕도 심하고 자기 욕망을 위해서 이 세상을 다스리기 때문에 많은 사람들에게 고통을 줍니다. ព្រោះថាបើសិនជាមនុស្សវិញមនុស្សគ្រប់គ្រងវិញរឿងធំហើយព្រោះអីព្រោះមនុស្សយើងនឹងយើងតែងតែប្រែប្រួលយើងមានកម្រិតណាហើយយើងនឹងផ្លាស់ប្ដូរចិត្តគ្រប់ពេល
ហើយយើងមានចិត្តលោភលន់មនុស្សយើងមានចិត្តលោភលន់ទៀតអញ្ចឹងបើសិនជាមនុស្សធ្វើការគ្រប់គ្រងអ្វីៗគឺមានតែការឈឺវានឹងមាននាំឲ្យមានការឈឺចាប់ 하지만 하나님은 선하신 분이기 때문에 하나님의 섭리를 통해 우주 만물을 질서 정연하게 다스리십니다. ក៏ប៉ុន្តែសម្រាប់ព្រះជាម្ចាស់វិញព្រោះថាទ្រង់គឺជាព្រះដែលល្អអញ្ចឹងហើយការដែលព្រះអង្គគ្រប់គ្រងរបស់គ្រប់អភិបាលកិច្ចរបស់ព្រះអង្គដែលព្រះអង្គធ្វើការគ្រប់គ្រងផែនដីទាំងមូលគ្រប់គ្រងអ្វីៗគ្រប់យ៉ាងហ្នឹងគឺតែងតែស្រស់ស្អាតតែងតែល្អជានិច្ច 또 하나님은 선하신 분이기 때문에 이 모든 일들을 선한 방향으로 이루어 가십니다. ចឹងដោយសារតែព្រះអង្គគឺជាព្រះល្អអញ្ចឹងទ្រង់នឹងដឹកនាំអ្វីៗគ្រប់យ៉ាងទៅសំដៅទៅរកភាពល្អ 즉, 다시 한번 정리하면 하나님의 섭리하시는 일은 이 우주 만물을 잘 보존하고 또 잘 다스리십니다. យកបើយើងនិយាយម្ដងឡើងវិញគឺថាកិច្ចអភិបាលកិច្ចរបស់ព្រះអង្គគឺមានពីរនៅក្នុងនោះគឺមួយដើម្បីការថែរក្សាឲ្យគង់វង្សនិងមួយទៀតគឺដើម្បីគ្រប់គ្រងឲ្យបានល្អ 두 번째, 하나님의 섭리의 대상은 모든 창조물과 모든 행동입니다. ចឹងចំណុចទី2នៃការអភិបាលកិច្ចរបស់ព្រះអង្គគឺកម្មវត្ថុនៃអភិបាលកិច្ចគឺថាព្រះអង្គធ្វើអភិបាលកិច្ចរបស់ទ្រង់ទៅលើគ្រប់ស្នាព្រះហស្ថកន្លែងនេះគឺអ្វីៗគ្រប់យ៉ាងព្រះអង្គបានបង្កើតនឹងហើយនឹងគ្រប់កិច្ចការដែលស្នាព្រះហស្ថទាំងអស់នឹងប្រព្រឹត្តគ្រប់ការប្រព្រឹត្តទាំងអស់ 즉 하나님의 다스림을 받는 사람은 하나님을 믿는 사람에 한정된다 이렇게 착각하면 안 됩니다. អញ្ចឹងហើយយើងមិនអាចយល់ច្រឡំថាអ្នកដែលអាចទទួលបានការគ្រប់គ្រងពីព្រះអង្គមានតែអ្នកដែលជឿព្រះអង្គទេមិនអញ្ចឹងទេ 하나님을 믿든 하나님을 믿지 않든 다 하나님께서 창조하신 존재들이잖아요. ទោះបីជាគេជឿឬមិនក៏មិនជឿក៏ដោយក៏គេគឺជាស្នាព្រះហស្ថដែលព្រះអង្គបានបង្កើតមកដែរ 예를 들어서 하나님께서 이스라엘 백성들을 모세를 통해서 출애굽을 하셨잖아요. យើងឧទាហរណ៍នៅក្នុងគម្ពីរគឺកន្លែងដែលព្រះអង្គបាននាំជនជាតិអ៊ីស្រាអែលចេញពីប្រទេសអេស៊ីបតាមរយៈលោកម៉ូសេ 그런데 하나님께서 이 바로의 마음을 강팍하게 하셔서 계속 변덕스럽게 하셔서 또 애굽에 10가지 재앙을 내리셔서 애굽을 심판하셨습니다. ក៏ប៉ុន្តែព្រះជាម្ចាស់បានធ្វើឲ្យចិត្តរបស់ស្ដេចផារ៉ោនឹងទៅជារឹងរូសហើយតាមរយៈការដែលធ្វើឲ្យគេចិត្តនឹងរឹងរូសព្រះអង្គបានដាក់ទុកវេទនាចំនួន10ទៅលើប្រទេសអេស៊ីប 예, 바로는 그 당시 애굽의 최고의 왕이었는데 하나님께서 바로조차도 그 마음도 다스리셨다는 것을 보여줍니다. ចឹងតាមរយៈព្រឹត្តិការណ៍យើងអាចដឹងថាស្ដេចផារ៉ោនៅក្នុងសម័យនោះគឺជាស្ដេចដែលខ្លាំងបំផុតក៏ប៉ុន្តែព្រះជាម្ចាស់គ្រប់គ្រងចិត្តរបស់ស្ដេចផារ៉ោនឹងគឺឲ្យគាត់ទៅជារឹងរូស 예, 출애굽기 10장 20절 말씀 យើងមើលនៅក្នុងនិគមណាំងខទី10មករាជួយអានមួយនិគមណាំងខទី10ចំពុកទី10ខ20 ប៉ុន្តែព្រះយេហូវ៉ាធ្វើឲ្យផារ៉ោនមានព្រះទ័យរឹងទទឹងដដែលហើយផារ៉ោនមិនព្រមបើកឲ្យកូនចៅអ៊ីស្រាអែលចេញទៅទេ 아멘. 아멘. 즉 하나님께서는 이 모든 창조물들을 그리고 모든 사람의 마음을 그리고 사람들의 행동까지 다 다스리시는 분입니다. អញ្ចឹងមានន័យថាព្រះជាម្ចាស់គឺជាអ្នកដែលគ្រប់គ្រងលើអ្វីៗគ្រប់យ៉ាងដែលព្រះអង្គបង្កើតគ្រប់គ្រងលើដួងចិត្តរបស់មនុស្សយើងហើយក៏គ្រប់គ្រងលើគ្រប់ទង្វើទាំងអស់ដែរ 자, 세 번째는 섭리의 방식인데요. 이 섭리에 있어서 가장 중요합니다. ចំណុចទី3គឺរបៀបដែលព្រះអង្គធ្វើអភិបាលកិច្ចហើយចំណុចនេះគឺជាចំណុចដែលសំខាន់ជាងគេ 하나님은 섭리하시는 일에 있어서 그분의 최고의 거룩과 지혜와 능력으로 하십니다. អញ្ចឹងការដែលព្រះអង្គធ្វើអភិបាលកិច្ចរបស់ព្រះអង្គនឹងព្រះអង្គបានធ្វើដោយព្រះបញ្ញាញាណដោយភាពបរិសុទ្ធនិងដោយប្រធានុភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះអង្គ 하나님께서는 이 세상 모든 만물을 포함해서 인간의 모든 생각과 행동까지 다 작정하시고 이렇게 섭리하시는데요. គឺព្រះជាម្ចាស់បានបានកំណត់ទុកហើយនឹងធ្វើអភិបាលកិច្ចលើគ្រប់របស់ទាំងអស់តាំងពីមនុស្សតាំងពីសិក្សារពើទាំងអស់និយាយទៅទាំងអស់តែម្ដងលើការគិតនិងទង្វើរបស់ពួកគេ 근데 이 하나님께서 이 섭리하시는 일을 우리 인간의 이성으로 또 지식으로는 완전하게 이해할 수 없습니다. អញ្ចឹងហើយការដែលកិច្ចការអភិបាលកិច្ចរបស់ព្រះអង្គហ្នឹងយើងអត់អាចយល់បានទេដោយប្រើខួរក្បាលនិងការគិតរបស់មនុស្សយើងទោះបីយ៉ាងណាក៏យើងអាចយល់ក៏ប៉ុន្តែយើងមិនអាចយល់បានទាំងអស់ទេ
네, 하나님의 방식으로 이 상을 또 보존하시고 다스리고 계십니다. ព្រោះថាព្រះអង្គបានធ្វើការថែរក្សានិងគ្រប់គ្រងគ្រប់ផែនដីយើងគ្រប់គ្រងអ្វីគ្រប់យ៉ាងហ្នឹងដោយមធ្យោបាយរបស់ព្រះអង្គ 지금은 과학이 많이 발달해서 이제 많은 것들을 우리가 연구해서 알긴 하지만 이 자연 세계를 우리가 다 알 수가 없습니다. គឺពិតមែនតែឥឡូវវិទ្យាសាស្ត្រមានការរីកចម្រើនអញ្ចឹងតាមរយៈសិក្សាស្រាវជ្រាវយើងអាចដឹងយើងអាចចេះស្គាល់របស់ច្រើនមែនក៏ប៉ុន្តែទោះបីជាយើងបកកាយយ៉ាងណាក៏យើងមិនអាចដឹងអស់ពីអ្វីអាកំបាំងដែលព្រះអង្គបានលាក់ទុកដែរ 또 하나님의 섭리의 이 방식은 컴퓨터 프로그래밍처럼 A를 입력하면 A가 출력되는 방식으로 그렇게 섭리하지 않으십니다. ហើយការអភិបាលកិច្ចរបស់ព្រះអង្គក៏មិនដូចជាប្រព័ន្ធកុំព្យូទ័រដែលឲ្យយើងចុច A វាក៏ចេញ A នោះទេគឺមិនអញ្ចឹងនោះឡើយ 그렇다면 하나님께서 이 땅을 보존하시고 다스리는 데 있어서 기준이 있어야 되는데 어떤 기준으로 섭리하시는 것일까요? ក៏ប៉ុន្តែយើងថាទោះបីយ៉ាងណាក៏ដោយការអភិបាលកិច្ចរបស់ព្រះអង្គធ្វើព្រះអង្គត្រូវតែមានស្តង់ដារខេបបទដ្ឋានរបស់វាច្បាស់លាស់ដែលមានស្តង់ដាររបស់វាក៏មិនអញ្ចឹងសួរថាតើស្តង់ដារនោះជាអ្វីដែរ 하나님은 선하신 분이고 또 선의 기준이 되시는 분이기 때문에 모든 것이 합력하여서 선을 이루어 가십니다. ចឹងព្រះជាម្ចាស់គឺជាព្រះដែរគឺជាព្រះដែរល្អសេចក្តីហើយទ្រង់គឺជាស្តង់ដារនៃសេចក្តីល្អមានថាទ្រង់គឺជាអ្នកកំណត់ថាអ្វីជាល្អអ្វីថាមិនល្អគឺលើព្រះអង្គទាំងអស់អញ្ចឹងហើយព្រះអង្គបានធ្វើគ្រប់យ៉ាងរួបរวมគ្រប់យ៉ាងឲ្យទៅជាល្អទាំងអស់ 예, 로마서 8장 28절 레케나. 오케이. យើងដឹងថាគ្រប់ការទាំងអស់សំគ្នាឡើងសម្រាប់ជាសេចក្តីល្អដល់អស់អ្នកដែលស្រឡាញ់ព្រះគឺអស់អ្នកដែលព្រះអង្គត្រាស់ហៅស្របតាមគម្រោងការរបស់ព្រះអង្គ 네. 즉, 이 세상의 모든 일들은 우연히 일어나는 일이 하나도 없다는 뜻입니다. ចឹងមានន័យថាគ្រប់កិច្ចការទាំងអស់គ្រប់រឿងរ៉ាវទាំងអស់ដែលកើតឡើងទាំងអស់ហ្នឹងអត់មានមួយណាដែលកើតឡើងដោយចៃដន្យនោះទេ 예, 하나님의 작정과 또 계획 가운데에서 모두 하나님께서 원하시는 이 선한 뜻대로 이루어 가신다는 것입니다. គឺគ្រប់អ្វីទាំងអស់សុទ្ធតែវាកើតឡើងទៅតាមផែនការនិងការកំណត់ទុករបស់ព្រះជាម្ចាស់គឺដើម្បីគឺក្នុងការគោលបំណងគឺដើម្បីឲ្យប្រវេគ្រប់យ៉ាងទៅជាល្អ 예, 때로는 우리가 어려움을 당하고 아플 수도 있는데 나중에 돌아보면 이 모든 것이 합력하여서 선을 이루는 것입니다. ពេលខ្លះយើងមានការជួបការលំបាកពេលខ្លះយើងឈឺក៏ប៉ុន្តែនៅពេលវេលាកន្លងហួសទៅយើងនឹងអាចដឹងថាតាមពិតគ្រប់យ៉ាងទាំងអស់ព្រះអង្គយកវាមកផ្សេងផ្សំគ្នាដើម្បីឲ្យមានសេចក្តីល្អវិញ 자, 그럼 이어서 이제 사람에 대한 특별한 섭리에 대해서 살펴보도록 하겠습니다. ចឹងបន្ទាប់មកយើងនឹងមកមើលពីអភិបាលកិច្ចរបស់ព្រះអង្គតែអភិបាលកិច្ចហ្នឹងគឺជាអភិបាលកិច្ចពិសេសដែលព្រះអង្គធ្វើសម្រាប់មនុស្ស 네, 12번째 문제인데요. 하나님께서 사람이 창조된 그 상태에 있을 때 사람에 대해서 무슨 특별한 섭리를 하셨나요? 입니다. ចឹងសំណួរសួរថាតើព្រះជាម្ចាស់បានធ្វើអភិបាលកិច្ចពិសេសអ្វីសម្រាប់មនុស្សនៅពេលដែលគេស្ថិតក្នុងភាពដែលព្រះអង្គបង្កើតដំបូងមានថានៅពេលដែលពួកគេមុនប្រព្រឹត្តអំពើបាប 이것에 대한 답은 하나님께서 사람을 창조하신 그때 선악을 알게 하는 나무의 열매를 먹는 것을 금하는 완전한 순종을 조건으로 그와 생명의 언약을 맺으셨습니다. ចឹងចម្លើយរបស់វាគឺថានៅពេលព្រះជាម្ចាស់បង្កើតមនុស្សទ្រង់បានតាំងសេចក្តីសញ្ញាដែលក្រែងគឺដូចជាកិច្ចសន្យាអញ្ចឹងសេចក្តីសញ្ញានៃជីវិតជាមួយពួកគេក្នុងលក្ខខណ្ឌតម្រូវឲ្យពួកគេនឹងសាកបង្គាប់ទាំងស្រុងតាមរយៈការហាមមិនឲ្យបរិភោគផ្លែដឹងខុសត្រូវជាដាច់ខាត 예, 이 말씀을 읽으니까 우리 창세기 2장 3절에 나오는 선악과가 생각이 나죠. នឹងទាំងអស់គ្នាពេលទាំងអស់គ្នាអានស្ដាប់ទៅបទធម៌ទាំងអស់គ្នានឹកឃើញពីដើមដឹងខុសត្រូវនៅក្នុងគម្ពីរលោកុបាទទេ 우리 창세기 2장 17절 매행 읽어주세요. តែមិនត្រូវបរិភោគផ្លែពីដើមដឹងខុសត្រូវនោះឡើយត្បិតនៅថ្ងៃណាដែលអ្នកបរិភោគនឹងត្រូវស្លាប់ជាមិនខានអាមែន 아멘. 자, 하나님께서는 사람에 대해서 특별한 섭리를 가지고 계셨는데 그것은 바로 생명의 언약을 맺으신 것입니다. ចឹងព្រះអង្គមានព្រះជាម្ចាស់មានអភិបាលកិច្ចពិសេសសម្រាប់មនុស្សហើយអភិបាលកិច្ចនោះគឺការដែលព្រះអង្គតាំងសញ្ញាជីវិតជាមួយនឹងមនុស្ស 언약의 조건은
사람이 하나님께 완전히 순종하는 것입니다. លក្ខខណ្ឌនៃសេចក្តីតាំងនៃការតាំងសញ្ញាហ្នឹងគឺកន្លែងតាំងសញ្ញាកន្លែងហ្នឹងគឺយើងអាចគិតថាជាកុងត្រាមួយអញ្ចឹងដែលព្រះអង្គធ្វើចូលកុងត្រាជាមួយនឹងមនុស្សយើងគឺលក្ខខណ្ឌរបស់វាគឺឲ្យមនុស្សគោរពព្រះអង្គស្ដាប់បង្គាប់ព្រះអង្គដាច់ខាតតែម្ដង 근데 하나님께서 아담이 하나님께 완전히 순종하는지 알아보려고 그 수단으로 바로 선악과를 먹는 것을 금지하신 것입니다. អញ្ចឹងហើយព្រះជាម្ចាស់បានហាមថាមិនឲ្យអាដាមញ៉ាំដើមដឹងខុសត្រូវគឺគោលបំណងដើម្បីកុំចង់ដឹងថាតើអាដាមនឹងស្ដាប់ព្រះអង្គឬក៏អត់ 즉 순종이 언약의 핵심입니다. អញ្ចឹងមានន័យថាការស្ដាប់បង្គាប់គឺជាខ្លឹមសារគ្រឹះនៃសេចក្តីសញ្ញាហ្នឹង 그리고 기준으로는 선악과를 따먹느냐 아니면 따먹지 않느냐 그것을 기준으로 정하신 것입니다. ហើយយើងអាចដឹងថាស្ដាប់បង្គាប់ឬមិនស្ដាប់បង្គាប់គឺមានលក្ខខណ្ឌរបស់វាគឺថាបេះញ៉ាំឬមិនបេះញ៉ាំ 만약 기준을 다른 것으로 바꾼다면 뭐 동산 중앙에 있는 샘물을 먹지 말라 그렇게 하실 수도 있어요. អញ្ចឹងក្នុងការលក្ខខណ្ឌដែលកំណត់ដែលធ្វើការកំណត់ថាស្ដាប់បង្គាប់ឬមិនស្ដាប់បង្គាប់នោះវាអាចដូរទៅជាថាកុំឲ្យញ៉ាំរបស់អីនៅក្នុងសួននឹងអីផ្សេងទៀតនៅក្នុងសួននឹង 자, 그리고 순종했을 때의 결과는 영원한 생명이고 순종하지 않았을 때의 결과는 죽음이었습니다. អញ្ចឹងជាលទ្ធផលនៃសេចក្តីសញ្ញានឹងគឺថាបើសិនជាស្ដាប់បង្គាប់នឹងបានជីវិតអស់កលក៏ប៉ុន្តែមិនស្ដាប់បង្គាប់នឹងត្រូវស្លាប់ 자, 여기서 우리가 오해하면 안 되고 분명히 해야 될 것이 몇 가지가 있는데요. ត្រង់ចំណុចនេះមានចំណុចខ្លះដែលយើងមិនត្រូវយល់ច្រឡំនោះឡើយហើយមានចំណុចខ្លះគឺយើងត្រូវដឹងឲ្យច្បាស់ 자, 첫 번째는 하나님께서 인간과 생명의 언약을 맺으신 것은 인간에게 있어서 굉장히 엄청난 특권이라는 것입니다. trongចំណុចនេះយើងត្រូវដឹងថាការដែលព្រះអង្គធ្វើតាំងសញ្ញានៃជីវិតជាមួយនឹងមនុស្សយើងសម្រាប់មនុស្សយើងវាគឺជាអភ័យឯកសិទ្ធិដ៏សំខាន់ដ៏ល្អមែនតើ 하나님께서는 다른 피조물과 달리 오직 사람에게만 하나님의 형상을 닮은 사람에게만 영원한 생명을 약속하셨다는 것이죠. ចឹងវាមានន័យថាព្រះអង្គបានសន្យាឲ្យមនុស្សយើងមានជីវិតអស់កលគឺព្រះអង្គសន្យាបែបនេះតែជាមួយនឹងមនុស្សយើងឯងសម្រាប់អ្វីដែលព្រះអង្គបង្កើតផ្សេងៗគឺព្រះអង្គបានតាំងសញ្ញាជាមួយនឹងពួកគេទេ 하나님은 아무것도 부족한 것도 없고 필요한 것이 없는데 이 인간과 언약을 맺으셨다. 이것은 당연한 것이 아니라 우리 인간에게 있어서는 어마어마하게 놀라운 사건인 것입니다. ចឹងព្រះជាម្ចាស់ទ្រង់អត់មានខ្វះខាតអីទេទ្រង់អត់មានត្រូវការអីទាំងអស់ក៏ប៉ុន្តែការដែលទ្រង់មកតាំងសញ្ញាជាមួយមនុស្សយើងហ្នឹងណាសម្រាប់មនុស្សយើងវាគឺជារឿងដ៏អស្ចារ្យរឿងដែលហួសការស្មានរបស់យើងមែនតើ 그리고 하나님께서 우리 사람에게 선악과를 먹지 말라. 이것은 굉장히 큰 짐을 지어준 것이 아닙니다. ចឹងការដែលព្រះអង្គប្រាប់ថាមិនឲ្យមនុស្សយើងញ៉ាំផ្លែដឹងខុសត្រូវហ្នឹងវាមិនមែនជាសម្ពាធដែលព្រះអង្គដាក់ឲ្យមនុស្សយើងឲ្យដើម្បីឲ្យមនុស្សយើងពិបាកនោះទេ 제가 몇 번 말씀드렸지만 이 교통 신호등과 같이 신호를 지키면 안전하잖아요. 그것처럼 안전을 위해서 신호를 지켜라라고 주신 것입니다. ដូចដែលខ្ញុំត្រូវបាននិយាយច្រើនដងអញ្ចឹងដូចជាភ្លើងសញ្ញាចរាចរណ៍អញ្ចឹងភ្លើងសញ្ញាចរាចរណ៍ហាមមិនឲ្យយើងធ្វើអ្វីមួយក៏ប៉ុន្តែការដែលហាមហ្នឹងមិនមែនដើម្បីធ្វើបាបយើងទេគឺដើម្បីឲ្យយើងមានសុវត្ថិភាព 하나님은 사람을 로봇처럼 만들지 않으시고 사람에게 자발적인 순종을 요구하신 것이고 또 인격적인 관계를 맺으신 것입니다. ចឹងព្រះជាម្ចាស់មិនបានបង្កើតមនុស្សយើងឲ្យដូចជារបូតដែលស្ដាប់បង្គាប់ដូចជារបូតនោះឡើយក៏ប៉ុន្តែព្រះអង្គចង់ឲ្យយើងស្ដាប់បង្គាប់ទ្រង់ដោយដួងចិត្តរបស់យើងព្រះអង្គចង់មានទំនាក់ទំនងជាបុគ្គលជាមួយពួកយើង 그리고 사람이 하나님의 말씀에 완전히 순종할 때 하나님께서 우리에게 영원한 생명을 주신다고 이 약속하신 것은 엄청나게 정말 놀랍고 영광스러운 일입니다. ចឹងការដែលព្រះអង្គបានសន្យាថាព្រះអង្គនឹងផ្ដល់ជីវិតឲ្យយើងនៅពេលដែលយើងស្ដាប់បង្គាប់ព្រះអង្គហ្នឹងអានឹងវាតាមពិតវាគឺជារឿងដ៏អស្ចារ្យហើយវាគឺជាកិត្តិយសដ៏ធំមែនតើសម្រាប់មនុស្សយើង 다시 한번 제가 비유를 한번 들어서 설명해 볼게요. 어느 나라의 왕이 이제 거지 아이 한 명을 자기 양아들로 삼았습니다. ចឹងខ្ញុំលើកឧទាហរណ៍មួយទៀតដើម្បីឲ្យទាំងអស់គ្នាងាយយល់ត្រង់ចំណុចហ្នឹងគឺឧទាហរណ៍ថាមានស្ដេចនៃប្រទេសមួយហ្នឹងគាត់បានទៅយករកអ្នកសំទានម្នាក់ហើយយកគេមកធ្វើជាកូនចិញ្ចឹម 왕은 그 양아들 삼은 아이를 옷도 깨끗하게 입히고 또 왕궁에서 잠자게 하고 맛있는 것도 주고 또 왕궁에서 최고의 교육을 받게 했습니다.
អញ្ចឹងស្ដេចនឹងបានយកអ្នកខំទៀននឹងមកហើយមកឲ្យស្លៀកពាក់ស្អាតបាតឲ្យគាត់ញ៉ាំរបស់ឆ្ងាញ់ឆ្ងាញ់ហើយមើលថែគាត់ហើយឲ្យគាត់ធ្វើជាកូនរស់ក្នុងតំណែងជារាជបុត្រា 네, 왕은 왕자에게 네가 이 왕국에서 뭐든지 다 해도 좋다. ហើយស្ដេចក៏និយាយទៅកាន់រាជបុត្រាជាកូនចំនឹងថានៅក្នុងវាំងនឹងឯងចង់ធ្វើអីក៏បានដែរតាមចិត្តបានទាំងអស់ 근데 한 가지 네가 하면 안 될 것이 있는데 이곳은 이 왕이 앉는 의자니까 너는 이곳에 앉으면 안 돼. 이거 하나만 지켜라 라고 말했습니다. ក៏ប៉ុន្តែសុំតែមួយគឺថាកុំទៅអង្គុយនៅលើបល្ល័ង្ករបស់ស្ដេចព្រោះថានេះជាបល្ល័ង្កនេះជាកៅអីសម្រាប់តែស្ដេចទេឯងកុំអង្គុយនឹងនៅទីនោះឡើយ 왕자가 이 왕의 말을 잘 지키면 이제 내가 죽고 왕이 죽고 나중에 네가 나를 이어서 왕이 될 것이다 라고 약속까지 해주었습니다. ស្ដេចនឹងបានសន្យាថែមទៀតថាឲ្យតែឯងស្ដាប់បង្គាប់ហើយរហូតដល់ពេលយើងស្លាប់ទៅឯងនឹងបានស្នងតំណែងពីយើងខ្លាចទៅជាស្ដេចដែរ 그러면 이 왕이 나쁜 왕입니까? 좋은 왕입니까? ចឹងទាំងអស់គ្នាគិតមើលថាស្ដេចនឹងគាត់ជាស្ដេចល្អឬក៏ស្ដេចមិនល្អ 이 왕자는 이 왕이 요구한 이 한 가지 일만 하지 않으면 되니까 어려운 것도 아니고요. 사실 또 충분히 할 수 있는 일입니다. ចឹងសម្រាប់កូនស្ដេចនឹងគាត់ឲ្យបានគាត់គ្រាន់តែអត់ធ្វើអ្វីអត់ធ្វើកិច្ចការមួយដែលស្ដេចមិនឲ្យធ្វើតែប៉ុណ្្នឹងអញ្ចឹងតើគាត់អត់មានរឿងអីពិបាកសម្រាប់គាត់ទេ 이 약속만 잘 지키면 이 왕자는 나중에 왕을 이어서 또 왕이 되고 언제든지 이 의자에 앉을 수 있고 그렇게 할 수 있습니다. អញ្ចឹងឲ្យតែកូនស្ដេចនឹងគាត់ស្ដាប់បង្គាប់គាត់ស្ដាប់តាមពាក្យសន្យានឹងហើយគាត់ទ្រាំអញ្ចឹងថ្ងៃក្រោយគាត់អាចអង្គុយនៅកៅអីនឹងបានគ្រប់ពេល 그런데 왕자가 어느 날 내가 빨리 왕이 되어서 저 자리에 앉고 싶어. 빨리 앉고 싶어. 그런 마음을 가졌다면 어떻게 될까요? ចឹងបើយើងឧទាហរណ៍ថាស្ដេចកូនស្ដេចនឹងស្រាប់តែថ្ងៃណាមួយគាត់គាត់ថាអូអញចង់ធ្វើជាស្ដេចលឿនអញចង់អង្គុយនៅកៅអីនឹងខ្លាំងណាស់ចឹងបើគាត់គិតអញ្ចឹងតើមានរឿងអីកើតឡើង 여러분 아담이 선악과를 따먹은 것도 이와 같습니다. ទាំងអស់គ្នាការដែលអាដាមគាត់បេះដើរបំផ្លាញដឹងខុសត្រូវញ៉ាំមកគឺមានចិត្តដូចនេះចឹងដូចកូនស្ដេចនឹងចឹង 여러분 선악과를 따서 먹은 그 자체가 죄가 아니에요. ទាំងអស់គ្នាការដែលអាដាមទៅបេះផ្លាយដឹងខុសត្រូវនឹងមិនញ៉ាំអាការដែលបេះមិនញ៉ាំនឹងតាមពិតមិនមែនជាអំពើបាបទេ 물론 하나님의 말씀에 불순종한 것이 죄입니다만 ប៉ុន្តែទោះយ៉ាងណាគាត់ទោះបីជាថាគាត់មិនស្ដាប់បង្គាប់ព្រះអង្គវាគឺជាអំពើបាបហើយ 그러나 죄의 본질은 아담이 하나님처럼 되려고 하나님처럼 선과 악을 분별하려고 선악과를 따 먹은 것입니다. ក៏ប៉ុន្តែឫសគល់នៃអំពើបាបពិតប្រាកដដែរគឺមិនមែនត្រង់បេះញ៉ាំទេគឺត្រង់ដែរអាដាមគាត់គិតចង់ធ្វើដូចជាព្រះជាម្ចាស់គាត់ចង់ខ្លាចជាព្រះជាម្ចាស់នឹងឯងជាចំណុចផ្ដើមនៃអំពើបាប 예. 두 번째, 우리가 오해해서는 안 되는 두 번째는 하나님께서 사람에게 완전한 순종을 요구하신 그 이유는 무엇일까요? ចំណុចមួយទៀតដែលយើងមិនត្រូវយកច្រឡំគឺសួរថាតើមូលហេតុអ្វីបានជាព្រះអង្គទាមទារឲ្យមនុស្សយើងស្ដាប់បង្គាប់ព្រះអង្គដាច់ខាតតែម្ដង 하나님께서는 모든 피조물들을 각 그 목적에 맞게 창조를 하셨습니다. ព្រះជាម្ចាស់បានបង្កើតគ្រប់ស្នាដៃរបស់ព្រះអង្គទាំងអស់គ្រប់យ៉ាងទាំងអស់ព្រះអង្គបង្កើតទៅតាមគោលបំណងនីមួយៗរបស់វា 하나님께서는 특별한 목적을 가지고 하나님의 형상대로 인간을 창조하셨습니다. ហើយពេលដែលព្រះអង្គបង្កើតមនុស្សយើងគឺព្រះអង្គបង្កើតមនុស្សយើងឲ្យមានលក្ខណៈដូចព្រះអង្គគឺតម្រូវទៅតាមគោលដៅដ៏ពិសេសរបស់ព្រះអង្គដែរ 하나님은 하나님의 형상을 닮은 이 사람에게 특별한 또 언약을 맺으셨는데요. អញ្ចឹងព្រះជាម្ចាស់បានតាំងសញ្ញាពិសេសជាមួយនឹងមនុស្សដែលត្រូវបានព្រះអង្គបង្កើតឲ្យមានលក្ខណៈដូចព្រះអង្គ 하나님은 사람에게 영원한 생명을 제시하시고 또 그러한 친밀한 관계를 갖기를 바라는 마음으로 완전한 순종을 요구하신 것입니다. អញ្ចឹងព្រះជាម្ចាស់បានបង្កើតមនុស្សយើងឲ្យបានផ្ដល់ជីវិតអស់កលឲ្យមនុស្សយើងហើយព្រះអង្គចង់មានតំណែងសិទ្ធស្នាជាមួយមនុស្សយើងអញ្ចឹងហើយបានជាព្រះអង្គទាមទារឲ្យយើងស្ដាប់ព្រះអង្គជាដាច់ខាត 하나님께서 사람이 절대로 지킬 수 없는 어려운 조건을 내건 것이 아닙니다. អញ្ចឹងព្រះអង្គអត់មានបានដាក់លក្ខខណ្ឌណាមួយដែលធំដុំឲ្យមនុស្សយើងមិនអាចធ្វើបាននោះទេ 또 하나님께서 이 사람이 그 언약을 지키지 않으면 벌 주려고 죽이려고 또 언약을 맺으신 것도 아닙니다. ហើយក៏ព្រះអង្គមិនមែន
ដាក់សេចក្តីសញ្ញាដាក់លក្ខខណ្ឌនឹងដើម្បីធ្វើបាបមនុស្សយើងថានៅពេលដែលមនុស្សយើងធ្វើមិនបានព្រះអង្គធ្វើមិនដើម្បីធ្វើបាបមនុស្សយើងនោះដែរ 예, 나는 창조주고 너는 피조물이다. 그것을 구분짓기 위해서 순종하라고 하신 것이죠. ជាងការដែលព្រះអង្គឲ្យយើងស្ដាប់បង្គាប់នឹងគឺមានតែមួយគឺចង់ប្រាប់យើងថាព្រះអង្គគឺជាអ្នកបង្កើតហើយមនុស្សយើងគឺជាអ្នកដែលព្រះអង្គត្រូវបានបង្កើតព្រះអង្គចង់ឲ្យយើងដឹងច្បាស់ត្រង់នឹង 예, 그리고 이 사람이 하나님의 말씀을 완전하게 순종하는지 이렇게 테스트하려고 하신 것입니다. អញ្ចឹងការដែលព្រះអង្គដាក់លក្ខខណ្ឌនឹងគឺដើម្បីចង់ដឹងថាដើម្បីតេស្តពួកយើងមនុស្សថាតើមនុស្សស្ដាប់បង្គាប់ព្រះអង្គឬក៏អត់ 여러분, 하나님은 선하신 분이기 때문에 우리 사람이 하나님께 완전히 순종할 때 우리가 복된 삶을 누릴 수가 있습니다. តើគឺតាមពិតដោយសារតែព្រះអង្គគឺជាព្រះដែលល្អព្រះអង្គគឺជាសេចក្តីល្អអញ្ចឹងនៅពេលដែលយើងស្ដាប់បង្គាប់ព្រះអង្គទើបយើងអាចរស់នៅក្នុងជីវិតដែលពោរពេញដោយព្រះពរ 우리 소피아 시편 1편 1절 2절 말씀 읽어주세요. មានពីរហើយអ្នកណាដែលមិនដើរតាមដំបូន្មានរបស់មនុស្សអាក្រក់ក៏មិនឈរនៅក្នុងផ្លូវរបស់មនុស្សបាបឬអង្គុយជាមួយពួកអ្នកមើលងាយគឺអ្នកនោះត្រេកអរតែនឹងក្រឹតវិន័យរបស់ព្រះយេហូវ៉ាហើយសញ្ជឹងគិតអំពីក្រឹតវិន័យរបស់ព្រះអង្គទាំងយប់ទាំងថ្ងៃ អាមែន 아멘. 여러분, 사람이 하나님을 떠나서 자기 마음대로 자유롭게 산다고 해서 복된 삶을 사는 것이 아닙니다. តើអរគ្នាការដែលមនុស្សយើងចាក់ចេញពីព្រះជាម្ចាស់ហើយរស់នៅតាមតែចិត្តរបស់ខ្លួនឯងមិនមែនការរស់បែបហ្នឹងមិនមែនជាការរស់ដល់ពេញតែជីវិតតែមានពរនោះទេ 시편 1편 말씀처럼 하나님의 말씀을 낮과 밤으로 묵상하고 지키고 따르는 사람이 복된 사람입니다. នៅក្នុងទំនុកដំកើងបានបញ្ជាក់ប្រាប់យើងអញ្ចឹងថាមានអ្នកដែលស្ដាប់បង្គាប់ព្រះអង្គពិចារណាព្រះបន្ទូលព្រះអង្គគ្រប់ពេលហើយធ្វើតាមព្រះបន្ទូលនោះអ្នកនោះទៅជាអ្នកដែលរស់ក្នុងជីវិតដែលមានពរ 하나님께서 우리에게 원하시는 순종은 우리가 하나님 말씀대로 안 살면 벌 받을까 봐 그렇게 지키는 것이 아니라 하나님을 사랑하는 마음으로 이렇게 순종하기를 원하십니다. ចឹងអ្វីដែលព្រះអង្គចង់ឲ្យយើងចង់បានពីយើងគឺព្រះអង្គមិនចង់ឲ្យយើងស្ដាប់បង្គាប់ព្រះអង្គដោយភ័យខ្លាចអូបើខ្ញុំមិនស្ដាប់បង្គាប់ព្រះអង្គនឹងធ្វើបាបខ្ញុំព្រះអង្គនឹងដាក់ទោសខ្ញុំទេមិនចង់ឲ្យយើងស្ដាប់បង្គាប់ដោយក្នុងចិត្តបែបហ្នឹងទេតែចង់ឲ្យយើងស្ដាប់បង្គាប់ដោយព្រះអង្គដោយសារតែយើងស្រឡាញ់ព្រះអង្គ 제가 얼마 전에 간증을 들었는데 이 심선미 성도님 집사님이 26년 동안 무당 일을 했습니다. អញ្ចឹងមួយរយៈមុនខ្ញុំបានស្ដាប់ទីបន្ទាល់មួយតកតងនឹងស៊ីនសងមីសង្តូនីមហ្នឹងគាត់អ្នកជឿព្រះអង្គប៉ុន្តែគាត់បានរស់នៅក្នុងជីវិតធ្វើជាគេខ្មែរយើងហៅគេគ្រូខ្មុកគ្រូធ្មប់គ្រូខ្មែរគ្រូធ្មប់ចឹងឯងរយៈពេល26ឆ្នាំ 여러분 무당이 무슨 일을 하는지 잘 알죠? តើគេដឹងនៅខ្មែរយើងហៅអីគេគ្រូខ្មោច 네. 이 사람은 26년 동안 무당하면서 돈도 많이 벌었습니다. ចឹងរយៈពេល26ឆ្នាំហ្នឹងគាត់បានធ្វើជាមូតាំងហ្នឹងគាត់ធ្វើជាគ្រូចាប់ខ្មោចគ្រូអីហ្នឹងគឺគាត់រកលុយបានច្រើនណាស់ 근데 이 그녀가 무당을 하기 싫어서 도망을 가면 이 그녀가 섬기던 이 신이 그러니까 우상 그 사단이죠. 굉장히 몸을 아프게 하고 사랑하는 아들을 죽이고 그런 일들을 많이 겪었다고 합니다. ប៉ុន្តែពេលខ្លះក៏គាត់អត់ចង់ធ្វើកិច្ចការនឹងដែរអញ្ចឹងហើយគាត់ពេលគាត់ព្យាយាមចង់ឈប់ធ្វើកិច្ចការនឹងឲ្យតែពេលហ្នឹងគឺអរិយសាតាំងដែលថាជាព្រះដែលថាជាអ្នកដែលគ្រប់គ្រងលើគាត់ហ្នឹងវានឹងធ្វើឲ្យគាត់ឈឺហើយនឹងគំរាមសម្រាប់កូនប្រុសរបស់គាត់ 그래서 이 그녀는 자기가 섬기는 신에게 벌 받지 않으려고 바람이 불고 비가 와도 눈이 와도 새벽같이 매일매일 절을 하고 신을 섬겼다고 합니다. ហើយចឹងហើយគាត់ថាដើម្បីកុំឲ្យបានដើម្បីជៀសវាងកុំឲ្យព្រះព្រាយដែលអរិយដែលគាត់គោរពនឹងធ្វើបាបគាត់អញ្ចឹងគាត់ព្យាយាមថ្វាយបង្គំវាគ្រប់ពេលយកចិត្តវាគ្រប់ពេលមិនថាភ្លៀងមិនថាព្រិលមិនថាមិនអីគឺគាត់ដឹងតែថ្វាយបង្គំប្រលំឡើងភ្ញាក់មកដឹងតែគោរពវា 즉 자기가 섬기는 신에게 벌 받을까 봐 무서워서 잠도 잘 못 자고 항상 무서웠다고 합니다. គាត់ថាដោយសារតែគាត់ខ្លាចព្រះដែលគាត់វិញ្ញាណដែលគាត់គោរពនឹងធ្វើបាបគាត់អញ្ចឹងគាត់ភ័យគ្រប់ពេលគាត់តែងតែតក់ស្លុតគ្រប់ពេល 그런데 그녀가 어느 날 갑자기 십자가를 보고 이제 정말 극적으로 하나님을 믿게 되었어요. ប៉ុន្តែថ្ងៃមួយគឺគាត់បានឃើញឈើឆ្កាងគឺ
គាត់បានឃើញឈើឆ្កាងផ្ទាល់ផ្នែកគាត់ហ្មងហើយគាត់ក៏បានជឿព្រះអង្គ 그녀가 이제 무당을 다 이렇게 버리고 우상을 버리고 지금 하나님을 섬기는데 지금은 정말 마음도 편안하고 정말 자유로운 삶을 살아가고 있습니다. អញ្ចឹងគាត់ក៏បាននៅពេលគាត់ជឿព្រះអង្គហើយគាត់ក៏បានបោះបង់ចោលកិច្ចការរបស់គាត់នឹងហើយដល់ពេលហើយគាត់មកបម្រើព្រះអង្គវិញគាត់ថាឥឡូវសម្រាប់គាត់គឺគាត់រស់នៅគឺចិត្តរបស់គាត់ធូរស្រាលហើយមានវាសុបាយ 그녀는 이전에는 신에게 벌을 받을까봐 그렇게 순종했지만 지금은 하나님을 사랑하는 마음으로 하나님 말씀에 순종하는 삶을 살고 있습니다. ចឹងនិយាយទៅសម្រាប់គាត់តាំងពីមុនគាត់គោរពព្រះរបស់គាត់គាត់គោរពអវិញ្ញាណដែលគ្រប់គ្រងលើគាត់នឹងដោយសារគាត់ភ័យខ្លាចបានគាត់គោរពវាក៏ប៉ុន្តែសម្រាប់ឥឡូវគឺគាត់ស្ដាប់ប្រកបព្រះអង្គគាត់គោរពព្រះអង្គដោយសារគាត់ស្រឡាញ់ព្រះអង្គ 자, 마지막 세 번째. 우리가 오해해서는 안 되는 것은 하나님께서 선악과를 아예 만들었으면 만들지 않았으면 좋았을 텐데 죄를 짓지 않았을 텐데 왜 선악과를 만들었을까요? ចំណុចទី3ដែលជាចំណុចដែលយើងមិនគួរយកច្រឡំមួយទៀតគឺថាបើយើងគិតថាព្រះអង្គបើសិនព្រះអង្គមិនបង្កើតតាមដឹងខុសត្រូវនឹងទៅអញ្ចឹងមនុស្សយើងមិនបានទៅបេះញ៉ាំអញ្ចឹងវាអត់មានរឿងអីកើតឡើងមិនក៏ព្រះអង្គបង្កើតវាមកធ្វើអី 한 번씩은 생각해 봤죠. តើគេប្រហែលជាធ្លាប់គិតបែបហ្នឹងម្ដងម្នាក់ឯងដឹង 예, 선악과를 안 만들었으면 죄 안 지었을 텐데 왜 선악과 만들어 놓고 죄를 짓게 허용하셨을까? យើងគិតថាបើសិនព្រះអង្គមិនបង្កើតដើមដឹងខុសត្រូវហ្នឹងគាត់ជាល្អមិនក៏បង្កើតហើយទុកឲ្យគ្នាទៅបេះហើយទុកឲ្យគ្នាប្រព្រឹត្តអំពើបាបអញ្ចឹង 예, 그냥 하와가 아담이 같이 에덴 동산에서 살았으면 잘 먹고 잘 살았을 텐데 왜 에덴 동산 중앙에 잘 보이는 곳에 선악과를 두셨을까요? ចឹងថាបើសិនជាអាដាមនិងអ៊ីវ៉ានៅក្នុងសួនដែលនឹងនៅស្រុកសុកស្រួលសុខសប្បាយជាមួយគ្នាទាំងអីហ្នឹងមិនក៏ព្រះអង្គទៅយកដើមដឹងខុសត្រូវហ្នឹងយកមកដាក់ចំកណ្ដាលសួនហ្នឹងតែម្ដង 여러분, 하나님께서 아담과 하와를 유혹하거나 시험하신 것이 아닙니다. ទាំងអស់គ្នាការដែលព្រះអង្គធ្វើបែបហ្នឹងគឺមិនមែនដើម្បីលបងលោដើម្បីលបួងអាដាមនិងអ៊ីវ៉ានោះទេ 하나님은 그런 기준을 주시고 또 약속을 하신 것뿐이에요. ចឹងការដែលព្រះអង្គធ្វើហ្នឹងគឺព្រះអង្គធ្វើទុកថាជាបទដ្ឋានជាស្តង់ដារមួយដែលព្រះអង្គកំណត់លក្ខខណ្ឌមួយដែលព្រះអង្គកំណត់នៅហ្នឹងគឺព្រះអង្គដាក់នៅហ្នឹងគឺដើម្បីឲ្យពួកគេស្ដាប់ប្រកប 아까도 얘기했지만 왕이 그 왕의 의자에 앉지 말라 그 한 가지만 얘기했을 뿐입니다. ដូចនិយាយដូចយើងលើកឧទាហរណ៍មិញហ្នឹងអញ្ចឹងគឺថាស្ដេចហ្នឹងប្រាប់កូនស្ដេចថាកុំឲ្យធ្វើតែកិច្ចការមួយទៅបានទេដូចគ្នាអញ្ចឹងព្រះអង្គក៏ប្រាប់មនុស្សថាកុំឲ្យធ្វើកិច្ចការមួយហ្នឹងទៅបានទេ 하나님께서 이 선악과를 만드시고 에덴 동산 중앙에 두신 것은 아담이 하나님의 말씀에 완전히 순종하는 그런 수준의 존재가 되기를 원하셨던 것입니다. ជាងការដែលព្រះអង្គដាក់ដើមដឹងខុសត្រូវនៅកណ្ដាលសួនហ្នឹងគឺព្រះអង្គដាក់បែបហ្នឹងគឺដើម្បីចង់ឲ្យអាដាមខ្លះជាមនុស្សដែលមានកម្រិតខ្ពស់មានថាមានកម្រិតខ្ពស់ដល់ណាគឺស្ដាប់ប្រកបព្រះអង្គ 100% គឺចង់ឲ្យអាដាមរីកចម្រើនចង់ឲ្យអាដាមប្រសើរ 그리고 그 언약을 지켜서 영원한 생명을 살길 원하셨던 것이지 그것을 어기고 죽으라고 하신 것이 아니죠. នឹងគោលបំណងរបស់ព្រះអង្គគឺចង់ឲ្យអាដាមស្ដាប់បង្គាប់ព្រះអង្គដាក់ដើមហ្នឹងនៅកណ្ដាលហ្នឹងគឺដើម្បីចង់ឲ្យអាដាមស្ដាប់បង្គាប់ដើម្បីឲ្យអាដាមហ្នឹងអាចរស់នៅក្នុងជីវិតដែលអស់កលបានមិនមែនដើម្បីឲ្យអាដាមហ្នឹងប្រព្រឹត្តអំពើបាបឲ្យទៅជាវេទនាទេ 하와가 뱀의 유혹을 받고 또 욕심이 생겨서 먹고 또 남편에게 주니까 아담이 먹어서 불순종함으로 죄를 지었을 뿐입니다. អញ្ចឹងការដែលវារឿងហ្នឹងវាទៅជាមិនល្អបែបហ្នឹងគឺមកពីអ៊ីវ៉ាត្រូវអរិយត្រូវពោះជាអរិយលបួងហើយក៏បេះញ៉ាំហើយបន្ទាប់មកយកអាផ្លែហ្នឹងយកទៅឲ្យប្តីញ៉ាំទៀតហើយបន្ទាប់មកក៏ប្រព្រឹត្តអំពើបាបអញ្ចឹងគ្រប់យ៉ាងគឺមកពីបែបហ្នឹងឯង 자, 우리가 오늘 배운 내용을 잘 정리하면 우리가 이 선악과를 생각할 때 사람이 완전한 순종을 할 때 하나님께서 우리에게 영원한 생명을 주시기로 하셨다. 이것에 초점을 맞춰야 됩니다. អញ្ចឹងយើងមកសរុបមេរៀនរបស់យើងថ្ងៃហ្នឹងវិញយើងត្រូវតែផ្ដោតទៅលើចំណុចមួយដែលថាការដែលព្រះអង្គបង្កើតមនុស្សមកហើយនៅពេលអាដាមនៅពេលមនុស្សយើងសាក់បង្គាប់ព្រះអង្គ 100% យើងនឹងមិនស្លាប់យើងនឹងបានជីវិតអស់កលយើងត្រូវតែផ្ដោតលើចំណុចហ្នឹង 하나님의 말씀에 순종하지 않아서 죽었다. 하나님이 왜 그건 만들었냐? 이렇게 부정적으로 봐서는 안 됩니다. យើងមិនត្រូវមើលព្រឹត្តិការណ៍ហ្នឹងដោយគាត់ថាព្រះអង្គមិនបង្កើតមិនក៏ធ្វើវាមកបង្កើតដើមខុសត្រូវហ្នឹងដើម្បីឲ្យអាដាមប្រព្រឹត្តអំពើបាបអញ្ចឹងយើងមិនអាចមើលនៅក្នុងផ្នែកអវិជ្ជមានបែបនេះទេ
아담과 하와가 이 선악과를 먹고 바로 죽지는 않았습니다. ចឹងដូចយើងដឹងស្រាប់អញ្ចឹងពេលដែលអាដាមនិងអ៊ីវ៉ាគាត់ញ៉ាំផ្លែហ្នឹងគាត់បានស្លាប់ភ្លាមទេ 그들은 에덴 동산에서 쫓겨남으로 결국 하나님과의 관계가 끊어지는 영적인 죽음을 이르게 되었고 ចឹងគឺគាត់ត្រូវស្លាប់ខាងវិញ្ញាណវិញគឺមានថាដល់ពេលគាត់បេះផ្លែហ្នឹងញ៉ាំហើយគាត់ត្រូវអង្គបណ្ដេញចេញពីសួនហើយគាត់បានដាច់ទំនាក់ទំនងជាមួយនឹងព្រះអង្គ 또 나중에는 육체적으로도 물론 죽어서 땅으로 다시 돌아가긴 했습니다. គឺពិតមែនគឺចុងក្រោយគាត់ត្រូវស្លាប់ទាំងរូបកាយរបស់គាត់ទៀត 자, 여러분, 하나님은 작정하시고 이 작정하신 것을 실행하시는데 창조와 섭리로 하신다고 말씀드렸습니다. ចឹងយើងបានរៀនមកអញ្ចឹងព្រះជាម្ចាស់បានកំណត់ទុកអ្វីគ្រប់យ៉ាងគឺព្រះអង្គបានកំណត់ទុកហើយព្រះអង្គបានអនុវត្តការកំណត់ទុករបស់ព្រះអង្គហើយការអនុវត្តហ្នឹងគឺវាមានការបង្កើតនិងគេហៅមួយទៀតគឺអភិបាលកិច្ចដែលយើងរៀនថ្ងៃនេះឯង 예, 하나님께서 창조하신 모든 것들은 이 하나님의 섭리에 따라서 일어나는데 모든 일이 합력하여서 선을 이루어 갑니다. ចឹងគ្រប់កិច្ចការទាំងអស់កើតឡើងស្ថិតនៅក្រោមអភិបាលកិច្ចរបស់ព្រះអង្គហើយគ្រប់កិច្ចការទាំងអស់សុទ្ធតែវាផ្សេងផ្សំគ្នាឲ្យខ្លាចទៅជាសេចក្តីល្អ 그렇기 때문에 우리가 어려움을 겪어도 나중에 뒤돌아보면 모든 것이 하나님의 은혜였습니다 라고 고백하는 것이죠. អញ្ចឹងហើយបានជាពេលច្រើនបានជាពួកយើងនៅពេលយើងជួបការលំបាកនៅពេលយើងហត់នឿយក៏ដោយក៏ប៉ុន្តែពេលក្រោយយើងអាចសារភាពពេញថាអូតាមពិតគ្រប់យ៉ាងសុទ្ធតែជាប្រគុណរបស់ព្រះអង្គទាំងអស់ 어린 자녀가 부모님의 마음을 생각을 계획을 다 알 수 없는 것처럼 우리 사람의 이성과 지성으로는 하나님의 섭리를 다 이해할 수는 없습니다. ដូចតែកូនក្មេងតូចគាត់មិនអាចយល់ពីផែនការរបស់ម៉ាក់ប៉ាគាត់មិនអាចយល់ពីការគិតរបស់ឪពុកម្ដាយគាត់ទាំងអស់ដូចយ៉ាងណាសម្រាប់មនុស្សយើងក៏ដូចគ្នាយើងមិនអាចយល់ពីការគិតយល់ពីផែនការរបស់ព្រះអង្គបានទាំងអស់ទេ 다만 믿음으로 하나님의 선하심과 사랑을 믿는 거죠. 하나님의 섭리를 믿는 것입니다. ចឹងអ្វីដែលយើងអាចធ្វើគឺយើងជឿលើសេចក្តីល្អរបស់ព្រះអង្គជឿលើក្តីស្រឡាញ់របស់ព្រះអង្គហើយជឿលើអភិបាលកិច្ចរបស់ព្រះអង្គ 원래 우리는 어떤 구원받을 만한 그런 조건도 없고 자격도 없는 존재들이었습니다. តាមណាយើងគឺជាមនុស្សគឺជាសភាវៈដែលមិនមានលក្ខខណ្ឌគ្រប់គ្រាន់មិនមានគុណសម្បត្តិគ្រប់គ្រាន់ក្នុងការទទួលបានសេចក្តីសង្គ្រោះនោះឡើយ 그런데 하나님께서 우리를 선택하여 주시고 구원하여 주셨으니 우리가 그것에 감사할 뿐입니다. ក៏ប៉ុន្តែព្រះជាម្ចាស់បានសង្គ្រោះមនុស្សដូចយើងបានស្រឡាញ់មនុស្សដែលគ្មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដូចយើងអញ្ចឹងហើយអ្វីដែលយើងអាចធ្វើមានអីក្រៅពីអរគុណនោះទេ 네, 저 여러분이 하나님을 더욱더 사랑하고 그 은혜에 감사하고 또 영광 올려드리는 삶을 살기를 예수님의 이름으로 축복합니다. យើងសូមជូនពរទាំងអស់គ្នាទាំងខ្ញុំទាំងអស់គ្នាក្នុងព្រះនាមព្រះយេស៊ូវសូមឲ្យពួកយើងតែងតែអរគុណព្រះអង្គតែងតែស្រឡាញ់ព្រះអង្គហើយនឹងរស់ក្នុងជីវិតដែលអាចថ្វាយសេរីរុងរឿងទៅកាន់ព្រះអង្គបាន 아멘. 기도하겠습니다. យើងនឹងអធិដ្ឋាន 하나님 감사합니다. ព្រះជាម្ចាស់អរគុណព្រះអង្គ 우리가 계속해서 이 소일의 문답을 통해서 하나님의 작정과 창조와 섭리에 대해서 배워가고 있습니다. ពួកយើងកំពុងតែរៀនពីការកំណត់ទុកពីការបង្កើតនិងពីអភិបាលកិច្ចរបស់ទ្រង់តាមរយៈគោលសំណួរចម្លើយគោលរិទ្ធិខ្លីៗ 어려운 단어들도 있고 우리가 완전하게 이해할 수는 없습니다. យើងមានពាក្យច្រើនដែលលំបាកហើយក៏យើងមិនអាចយល់វាបានទាំងអស់ក៏ប៉ុន្តែ 우리가 비유를 통해서 또 여러 가지 그림을 통해서 설명을 하고 있는데 ពួកយើងបានព្យាយាមបញ្យល់ដោយលើកជាឧទាហរណ៍ក៏ដូចជាមានជារូបភាព 완전하진 않지만 하나님 조금씩 깨달아지게 해주시고 ប៉ុន្តែតែលំបាកមែនបិតាអើយសូមឲ្យព្រះអង្គបានជួយឲ្យពួកយើងយល់ម្ដងបន្តិច 또 하나님의 말씀을 근거로 우리가 잘 믿어지게 하여 주시옵소서. ហើយចឹងហើយសូមឲ្យព្រះអង្គបានជួយឲ្យពួកយើងបានជឿទៅតាមព្រះបន្ទូលរបស់ព្រះអង្គ 우리가 하나님을 믿는다고 해서 우리가 다 완전한 것을 다 알 수는 없습니다. ប៉ុន្តែតែយើងទោះបីជាយើងជឿព្រះអង្គក៏ដោយក៏ប៉ុន្តែក៏យើងមិនអាចយល់ពីទ្រង់ 100% បានដែរ 우리가 성경을 읽으면서 또 성경에 나타난 사건들을 통해서 또 설교를 통해 이렇게 소일의 문답 공부를 통해서 하나님에 대해서 더 깊이 알아가게 하옵소서. បិតាសូមព្រះអង្គបានជួយឲ្យពួកយើងបានយល់ពីទ្រង់បានស្គាល់ពីទ្រង់បន្ថែមទៀតតាមរយៈការរៀនព្រះគម្ពីរតាមរយៈការរៀនសំណួរចម្លើយតាមរយៈការអធិដ្ឋាន 우리가 지식만
많아지는 것이 아니라 우리 마음이 믿음이 뜨거워지게 해주시고 សូមឲ្យតាមរយៈការរៀននេះកុំឲ្យពួកយើងគ្រាន់តែមានការកើនឡើងខាងចំណេះដឹងប៉ុណ្ណោះតែសូមឲ្យដួងចិត្តរបស់ពួកយើងក្តីជំនឿរបស់ពួកយើងវាទៅជារឹតតែកក់ក្ដៅឡើង 하나님의 은혜가 얼마나 큰지 우리가 먼저 깨닫고 또 그 은혜를 우리 친구들에게 가족들에게 전하게 하여 주옵소서. សូមឲ្យពួកយើងបានទទួលឲ្យពួកយើងបានដឹងថាប្រគុណរបស់ទ្រង់វាធំប៉ុណ្ណាវាអស្ចារ្យប៉ុណ្ណាហើយបន្តមកឲ្យពួកយើងអាចចែកចាយប្រគុណរបស់ទ្រង់ទៅកាន់គ្រួសាររបស់យើងនិងអ្នកជិតខាងរបស់ពួកយើង 감사드리며 예수님의 이름으로 기도합니다. អរប្រគុណទ្រង់ក៏អធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន 아멘.